Hi everyone, this is English with Phai Sophon, and today I am going to teach you about the difference between been and gone. Okay, chẳng ngày nàyលោកគ្រូនឹងនិយាយអំពីលក្ខណៈខុសប្លែកគ្នារវាង been ហើយនិង gone. How are they different? តើពួកវាខុសគ្នាយ៉ាងម៉េច Okay. So now let's go to the first point. ឥឡូវយើងមើលចំណុចទី1របស់យើង we talking about gone to plus a place យើងនិយាយអំពី gone to បូកជាមួយនឹងទីកន្លែង Okay. If someone has gone to a place, that means he or she is still there or on the way. ចឹងចំណុចទី1មានន័យថាបើសិនជានរណាម្នាក់បានធ្វើដំណើរទៅកន្លែងណាមួយមានថា gone to a place មានទៅកន្លែងណាមួយមានន័យថាគាត់គឺនៅទីកន្លែងហ្នឹងឯងអត់ទាន់មកវិញទេឬក៏គាត់គឺនៅតាមផ្លូវទៅកន្លែងហ្នឹងអាចគាត់កំពុងធ្វើដំណើរទៅឬក៏គាត់អាចកំពុងតែធ្វើដំណើរមកវិញ Okay. So now let's go to an example. ឥឡូវយើងមកឧទាហរណ៍ Mary has gone to Phnom Penh. គេថា Mary គឺបានទៅទីក្រុងភ្នំពេញអញ្ចឹងប្រយោគនេះមានន័យថាម៉េចមានន័យថា Mary គាត់នៅទីក្រុងភ្នំពេញហ្នឹងឯងឬក៏ Mary កំពុងតែធ្វើដំណើរទៅកាន់ទីក្រុងភ្នំពេញឬក៏គាត់កំពុងតែធ្វើដំណើរត្រឡប់មកវិញប៉ុន្តែគាត់អត់ទាន់បានត្រឡប់មកដល់ផ្ទះវិញទេអញ្ចឹងមានថាគាត់អាចនៅទីក្រុងភ្នំពេញឬក៏កំពុងធ្វើដំណើរទៅវិញទៅមក Okay, I can give you an example. ឥឡូវលោកគ្រូឲ្យឧទាហរណ៍មួយទៀត My mother has gone to the market. អញ្ចឹងបើសិនជាគ្រូនិយាយថា My mother has gone to the market មានន័យថាម៉េចប្រយោគហ្នឹងមានន័យថាម្ដាយរបស់ខ្ញុំគាត់បានទៅផ្សារអញ្ចឹងគាត់អត់ទាន់បានត្រឡប់មកផ្ទះវិញទេគាត់អាចកំពុងតែធ្វើដំណើរទៅឬក៏គាត់អាចកំពុងតែធ្វើដំណើរមកផ្ទះវិញឬក៏គាត់អាចកំពុងតែនៅផ្សារ Okay. And another example ឥឡូវយើងមើលឧទាហរណ៍មួយទៀត My brother has gone to Thailand អញ្ចឹងបងប្រុសខ្ញុំបានទៅប្រទេសថៃអញ្ចឹងមានថាគាត់មកវិញនៅអត់ទាន់មកវិញទេដោយសារយើងប្រើ gone to បូក a place កាលណា gone to បូក place គាត់អត់ទាន់មកវិញទេបាទគាត់អាចនៅប្រទេសថៃឬក៏គាត់អាចកំពុងតែធ្វើដំណើរទៅឬក៏កំពុងតែធ្វើដំណើរត្រឡប់មកវិញ Okay. Okay, so now let's go to the next point ឥឡូវយើងមើលចំណុចទី2 Okay, so we are talking about been to plus a place ឥឡូវយើងនិយាយអំពី been to បូកជាមួយនឹងទីកន្លែងវិញម្ដង If someone has been to a place that means he or she has traveled there and come back ចឹងមានន័យថាបើសិនជានរណាម្នាក់បានធ្វើដំណើរទៅកាន់ទីកន្លែងណាមួយមានន័យថាគាត់គឺបានធ្វើដំណើរទៅទីកន្លែងហ្នឹងហើយបានវិលត្រឡប់មកវិញហើយមានន័យគាត់មកផ្ទះវិញហើយ Okay, so now I just want to go to example ឥឡូវយើងមើលឧទាហរណ៍ឲ្យច្បាស់ Mary has been to Phnom Penh តែ Mary គឺបានទៅទីក្រុងភ្នំពេញអញ្ចឹងប្រយោគហ្នឹងមានន័យថាម៉េចមានន័យថាគាត់បានធ្វើដំណើរទៅកាន់ទីក្រុងភ្នំពេញហើយគាត់បានត្រឡប់មកវិញហើយអញ្ចឹងមានថាព្រឹត្តិការណ៍ហ្នឹងគាត់បានទៅដល់ទីកន្លែងហ្នឹងហើយគាត់បានមកផ្ទះវិញហើយចប់ហើយ Now she is at home or somewhere else except Phnom Penh បច្ចុប្បន្ននេះគាត់អាចនៅផ្ទះឬក៏នៅកន្លែងណាផ្សេងលើកលែងតែទីក្រុងភ្នំពេញហើយឃើញទេអញ្ចឹងមានន័យថាគាត់បានធ្វើដំណើរទៅហើយមកវិញ I can say I have been to Siem Reap 3 times ហេខ្ញុំបានទៅ Siem Reap 3 ដងមានន័យថាម៉េចខ្ញុំបានទៅ Siem Reap ហើយខ្ញុំបានត្រឡប់មកវិញហើយដែលខ្ញុំកំពុងនិយាយនេះគឺខ្ញុំនៅផ្ទះឬក៏នៅកន្លែងណាមួយក្រៅពី Siem Reap Okay. So now let's go to the next point. The next point we talking about been លើយើងពី been តែមួយទេអញ្ចឹងគេថា been is also used to mean come and gone away អញ្ចឹង been ក៏គេថាម៉េចយើងអាចប្រើប្រាស់វាដើម្បីនិយាយថាម៉េចដើម្បីនិយាយថាមកហើយទៅវិញមកហើយទៅវិញមានន័យថាម៉េចឥឡូវយើងមកឧទាហរណ៍ Our English teacher has been to teach us 3 times this week គេថាគ្រូភាសាអង់គ្លេសរបស់យើងគឺបានមកបង្រៀនយើង3ដងក្នុងមួយសប្តាហ៍នេះអញ្ចឹងមានគាត់បានមកម្ដងហើយក៏ទៅវិញមកម្ដងទៀតអញ្ចឹងមួយសប្តាហ៍ហ្នឹងគាត់មកម្ដង3ដងអាហ្នឹងគេហៅមកហើយទៅវិញ Another example ឥឡូវគ្រូអាចឲ្យឧទាហរណ៍មួយទៀត Your children have been here 3 times today គេថាកូនរបស់អ្នកបានមកទីនេះ3ដងក្នុងថ្ងៃនេះឃើញអញ្ចឹងមានថាគាត់បានទៅមករយៈពេលប៉ុន្មានដង3ដងក្នុងមួយថ្ងៃអញ្ចឹងអាហ្នឹងឯងបានន័យថាយើងប្រើ been ដើម្បីមានន័យថាមកហើយទៅវិញ Okay. So now let's go to the last point ឥឡូវយើងមើលចំណុចចុងក្រោយរបស់អីគេ
be plus gone ឥឡូវយើងនិយាយអំពី be gone វាអាចជា am is are gone ឬក៏ past simple គឺ was were gone អញ្ចឹងយើងប្រើវាដើម្បីមានន័យថាម៉េច Okay so we use be plus gone to mean something has disappeared កាលណាយើងប្រើ be បូកជាមួយនឹង gone មានន័យថាអ្វីមួយគឺវាបានបាត់ហើយមានថាបាត់បង់ឬក៏វាបាត់ទៅណារត់ឃើញណា or there is no more ឬក៏វាលែងមានទៀតហើយមានតែអស់ហើយ there isn't something left there isn't anything left okay មានថាអត់មានអ្វីមួយសល់ Okay example ឡើយមកឧទាហរណ៍ The sugar is gone មានន័យថាម៉េចប្រយោគហ្នឹងមានថាស្ករគឺអស់ហើយអញ្ចឹងមានថា there isn't any sugar left អត់មានស្ករនៅសល់ទេ Okay next example My money is gone លុយរបស់ខ្ញុំគឺអស់ហើយ That means there isn't any money left អញ្ចឹងប្រយោគនេះមានន័យថាអត់មានលុយនៅសល់ទេ Okay បាទអញ្ចឹងថ្ងៃនេះយើងបានរៀន4ចំណុចទាក់ទងទៅនឹងអី gone ហើយនឹង been ណាអញ្ចឹងយើងអាចសិក្សាលម្អិតបន្ថែមទៀតខ្លួនឯងយើងអាចមើលវីដេអូនេះឡើងវិញម្ដងហើយម្ដងទៀតបើសិនជាយើងមានចម្ងល់ណាមួយយើងអាច comment សួរគ្រូតាមរយៈវីដេអូខាងក្រោម Okay